Competition ទឹកទី1 Round 1 Kickboxing K1 បាទខ្ញុំបានមិនបានជម្រាបជូននៅជីវប្រវត្តិទេដោយសារតែដល់ម៉ោងប្រកួតហើយអូយបោះមិនគង់ចូលពេញមួយដៃវិញរបស់សុភ័ណ្ឌតែបៃចុងបាពោះណែកាប់ជើងចូលមួយដៃអីយ៉ានោមលេងនោមលេងនោមលេងអឺនោមលេងចូលមួយទៀតមួយដៃចូលជង្គង់ចូលវិញមួយដៃវិញកាប់មួយជើងបាទចូលមួយដៃចូលជំនាញក្បាលបុយអើយស្រុតពីរដៃមួយដៃទៀតអីយ៉ាវាយចូលក្បាលពោះវាយចូលមុខវាយមុខវិញវាយមុខទៀតបោះជង្គង់វែងអីយ៉ារឿងសុភ័ណ្ឌដូចយល់ពី Kickboxing ច្រើនអើវាយវាយអូយលូនមកឆាប់បាក់ចេញមួយដៃវាយក្បាលពោះវាយមួយដៃបោះជង្គង់ទាត់ជើងអូយដើរចូលពីបង្គោលខៀវដើរចូលទាត់ជើងអើយដាច់ចន្ទុលបាទម្នាក់ទាត់លើម្នាក់ទាត់ក្រោមដើរចូលមួយជើងរបស់បង្គោលក្រហមដើរចូលមួយជើងទៀតរបស់បង្គោលក្រហមទាត់សងទៅវិញដល់ត្រូវទាត់កាត់ទៅបាទមួយជើងទៀតចូលមួយដាច់ខ្វាយក្បាលពូដើរចូលខ្វាយក្បាលពូខ្វាយក្បាលពូណែបកមួយដៃវិញគេប្រគល់បន្តខានីយូបាទដើរចូលទាត់មួយជើងរបស់បង្គោលក្រហមកាត់មួយជើងទៀតទាត់កាប់សងក្រោមវិញបាទបង្គោលខៀវជាអ្នកដើរចូលទាត់ខាងលើជាប់ប្រាស់បាទដើរចូលពីបង្គោលខៀវញ៉ែចូលកាប់ជើងតែរឿនរផុតបាច់ដៃបាច់ចុះខាងលើញ៉ែចេញមួយសិនវាយចុះបាពោះមួយដៃទៅមកទៅមកអូដំរីថ្វាយផ្កាបាយមួយដៃទៀតរបស់រឿនរផុតវាយចុះបាពោះញ៉ែមួយដៃមួយដៃឆ្ងាញ់ដូចហ្គេមស្បឹកមួយទៅមួយមកវាយចូលចប់ទឹកទីកុំចិញ្ចិនទឹកទី2បាទទឹកទី2 Round 2ទៅហើយកូខៀវញាក់ចូលបាទដើរចូលអត់មានញើទេរឿងសុភ័ណ្ឌទាត់ជើងក្រោមកាប់មួយជើងវាយមួយដៃចាប់ជាប់លួយអាញាកដាលចិនរាបំបីចេញមួយសិនដើរចូលទាត់មួយជើងរបស់រឿងសុភ័ណ្ឌបកគោក្រហមអូកន្លែងអបាញ់មិញបើគុណខ្មែរឆ្ងាញ់ហ្នឹងបាទអើតើចូលពីបកគោគឺទាត់មួយជើងពីបកគោក្រហមទាត់មួយជើងទៀតទាត់សងក្រោមវិញបាទទាត់ជើងក្រោមមួយដៃចូលពេញបាទយកចូលមែនតែមិនហ៊ានទេมันตอดจบัดแน่ចូលមួយដៃវិញចូលវិញទៅមកตอดជើងក្រោមវាយក្បាលពោះវាយមុខណែបាទលឿនមែនរឿងសុភ័ណ្ឌបាទតែបង្គោលខៀវនេះមហាស្វត្តមែនអត់ស្រុតអីមិនតិចប្រាក់ទុលណែចូលពេញអត់អីអញស្វត្តយ៉ាងនេះទាត់វាយមួយដៃក្បាលពោះអត់ចាញ់ចាញ់ក្បាលពោះនេះអូយវាយក្បាលពោះវាយក្បាលពោះអូយមិនក៏ស៊ូយ៉ាងមិនក៏ស្វិតយ៉ាងនេះទៅទៀតហើយទៅទៀតហើយទៅទៀតហើយពីរដៃអូយបាទបាទ
ចូលហើយវាយក្បាលពោះស្រត់ទេស្រត់ទេក្បាលពោះក្បាលពោះចូលវិញក្បាលពោះអើយនេះហៅប៉ាត់បានទេអ្នកតាពីហៅប៉ាត់បានទេនេះម៉ាត់ដៃម៉ាត់ដៃឆ្ងាញ់ដូចគេស្បឹកតិចតិចដើរចូលពីមង្គលខៀវដើរចូលពីមង្គលខៀវទាត់មួយជើងខាងលើមួយដៃទៀតរបស់រឿងសុភ័ណ្ឌបាទអូយណែអំបញ្ញមិញនេះបាក់បាច់គុណខ្មែររបស់យើងហៅថាបាត់ជើងអរិយចូលកដាលភក្ត្រាបាទចាប់ជើងក្រោមវាយមួយដៃវាយខាងលើបោះជង្គង់អូយគ្រោះថ្នាក់បាទបោះជង្គង់វែងសងវិញចូលមួយដៃវាយផុតអូកន្លែងនេះឆ្ងាញ់ណាស់បាទអើយមួយដែលជាគួនរាជិតកំជាចិនទឹកទី3ជាតិទឹកប្រាច់ប្រត់ Final Round ទឹកទី3ដែលជាទឹកប្រាច់ប្រត់ហើយ Kickboxing K1 គីឡូធ្ងន់បាទដើរចូលពីមង្គលខៀវគូខំថយធាក់ទល់មួយធាក់មួយសងវិញទាត់មួយអត់ដល់អីយយជើងចេញទៅខាងក្រៅលោកអញ្ញាកដាលសម្រួលឲ្យប្រកួតវិញម្ដងទៀតចេញដៃណែមួយចេញជើងមួយចេញដៃអូយកាប់តឡាចមួយជើងចូលបឿទៅហើយទៅហើយទាត់មួយជើងវិញពីមង្គលក្រហមដើរចូលពីមង្គលខៀវទាត់មួយទៀតទាត់កាត់ជើងក្រោមទាត់កាត់ជើងក្រោមអូយមួយដៃលន់លបួកបាទលន់ឆ្ងាញ់ណាស់អេឆ្ងាញ់ឆ្ងាញ់អូទៅទៀតកាប់មួយជើងបាទតលាក់ស្មាលហើយទាត់កន្លែងនឹងញយញយទាត់មួយជើងទៀតណែរឿងរពាន់ប៉កែអត់ទាត់ឆក់ក្លីហ្នឹងអូយអូយអូយចូលចូលយ៉ាងនេះហើយបកគខៀវស្វិតនោះបាទទៅទៀតហើយទៅហើយបោះជង្គង់វែងពីដៃរបស់បកគខៀវអត់អីទេបាទបោះជង្គង់វែងបាទវាយចូលក្បាលពោះចាប់ជាប់ណែណែអ្នកឲ្យទឹកប្រាប់ថាឲ្យវាយបន្ថែមកែនស្បឹកស្រឡាញ់ពូម៉ាល្អស្រឡាញ់ពូម៉ាល្អញ៉ាំកែនស្បឹកទៅឲ្យទៅឲ្យមួយដៃរបស់រឿងសុភ័ណ្ឌអត់អីទេនៅតែមិនដាច់បាទអាយ៉ាតែទៅខាងក្រៅតិចចិត្តចាប់ទឹកទី3ហើយដើរចូលណែមួយពីររបស់រឿងសុភ័ណ្ឌណែពីរដៃទៀតរបស់រឿងសុភ័ណ្ឌអាយ៉ាចាប់មូលបាទណែអញ្ញាកដាស្រ័យលែងតើអត់លែងពីនៃកែនស្បឹកម្នាក់មកកំប៉ុងឡៅហើយបាទហើយមួយរបស់រឿងសុភ័ណ្ឌលើកជើងមកវិញតើចូលមួយដៃទាត់កាត់ទាត់មួយជើងរបស់រឿងសុភ័ណ្ឌឆ្ងាញ់ណាទាត់មួយជើងរបស់រឿងសុភ័ណ្ឌបោះជង្គង់វែងអូយបាទចិត្តចាប់ទឹកហើយទី3នៅសាល20វិជាងនេះអូបាទណែអ្នកដែលល្អគឺអាញាកដាលវត្តកតុយមកឆ្វល់កັບកັບមួយជើងមកគិចផុតគាត់ជើងក្រោមវាយក្បាលពោះវាយក្បាលពោះអត់ចាប់ជាប់ណែអត់លែងអត់លែងអាចាប់ទឹកទី3ហើយទៅអើយចាប់ណែមិញបាយស្វត់ណាហើយខាងនោះថាជុំហើយបាយទាត់ខ្ញុំចូលរហូតចឹងគាត់ភាសាគ្នាអញ្ចឹងមកតាមខ្ញុំគិតបាទបាទតាមខ្ញុំគិតទេបងប្អូនចង់មើលរូបភាពយឺតៗបាទក្នុងការប្រកួតទឹកទី3បាទទឹកទី3នេះបាទគឺរឿងសុភ័ណ្ឌគាត់លេងជើងច្រើនបាទយើងដឹងហើយបាទកន្លងមករឿងសុភ័ណ្ឌគាត់ល្អដៃតែមកប៉ះជាមួយនឹងក្លាករចិននេះបាទល្អដៃដែរហើយធំហើយខ្ពស់ទៀតបាទអញ្ចឹងរឿងសុភ័ណ្ឌដូរយុទ្ធសាស្ត្របវៃជើងបាទទាត់ច្រើនមែនតើតោះនេះចង្គង់បាទទៀបមែនប៉ុន្តែតាន់បាទបាទមកនេះវ៉ូសបាទតាមពិតគាត់សំដែងទេកន្លែងហ្នឹងគាត់អស់ម៉ោងគាត់ដឹងថាអស់ម៉ោងហើយបង
กุกระหอมกัมพูชา